chiêng sai sập cửa sát nơi sừng cát lệch bốn phần đông ở miền cà bạc phờ ở chợ lưới cày ở kịp thấy chép tét cà bị trong sập đàn đi. ចំនួន 45គ្រួសាររស់នៅក្នុងសង្កាត់លេខ 4ក្រុងបសៃនុនៅព្រឹកមិញនេះបានលើកគ្នាប្តឹងទៅកាន់អាជ្ញាធរឲ្យមានវិធានការចោះរុះរើរបងនិងផ្ទះរបស់មនុស្សចំនួន 2គ្រួសារដែលបានធ្វើរំលោភមកលើផ្លូវសាធារណៈបណ្ដាលឲ្យផ្លូវទៅចង្អៀតការប្តឹងនេះធ្វើឡើងបន្ទាប់ពីផ្ទះរបស់ប្រជាពលរដ្ឋចំនួន 7 ខ្នងត្រូវបានអគ្គិភ័យឆាប់ឆេះនិងបណ្ដាលឲ្យស្លាប់កុមារាម្នាក់កាលពីថ្ងៃអាទិត្យកន្លងទៅហើយរថយន្តទឹ
ជាក្រុមប្រឹក្សានៅសង្កាត់លេខ 4ក្រុងប្រសេនុបានសាងសង់របងនិងធ្វើផ្ទះរំលោភលើដីផ្លូវសាធារណៈក្នុងម្នាក់ប្រវែង 2ម៉ែត្រ ក្រុមប្រជាពលរដ្ឋបានយាយថាមនុស្សចំនួន2គ្រួសារខាងលើនេះកន្លងមកពួកគាត់ធ្លាប់បានធ្វើការប្តឹងផ្តល់ម្តងរួចមកហើយគឺប្តឹងគណៈផ្លូវនេះចាប់ធ្វើការពង្រីកនិងចាប់ផ្លូវបេតុងថ្មីប៉ុន្តែការប្តឹងផ្តល់នេះពេលនោះមិនទទួលបានលទ្ធផលអ្វីនៅឡើយតែផ្ទុយទៅវិញបែរជាបានបណ្តោយឲ្យមនុស្សចំនួន2គ្រួសារខាងលើនៅតែបន្តធ្វើការសាងសង់ផ្ទះនិងរបងថ្មបានសម្រេចរហូតមកដល់សព្វថ្ងៃហើយក៏ធ្វើឲ្យផ្លូវចំណុច
ដោយសារតែមានការបាក់ផ្លូវឲ្យទលាយក្រោយអាចារ្យចូលចុះនឹងធ្វើឲ្យអគ្គិភ័យឆាប់ចេះផ្ទះរបស់ពួកគាត់អស់ចំនួន7ខ្នងកាលពីថ្ងៃអាទិត្យ ក្រុមប្រជាពលរដ្ឋបានសំណូមពរទៅអាជ្ញាធរមូលដ្ឋានក៏ដូចជាអាជ្ញាធរក្រុងខេត្តពិសេសមន្ត្រីជំនាញដែលពាក់ព័ន្ធសូមជួយអនុវត្តវិធានការទៅតាមផ្លូវច្បាប់ដើម្បីពង្រីកផ្លូវឲ្យធំទូលាយដោយដើមវិញចំពោះបញ្ហានេះលោកលីវណ្ដាអភិបាលរងក្រុងបសេនុបានមានប្រសាសន៍ដោយទទួលស្គាល់ថាផ្លូវខាងលើនេះកន្លងមកពិតជាមានប្រជាពលរដ្ឋចំនួន43គ្រួសារប្តឹងផ្ដល់សូមបើកផ្លូវត្រង់ចំណុចលំនៅឋានរបស់មនុស្សពីរគ្រួសារខ
sung cho tàu thua cá trở pin nết chè. Nâng đầm rơi ơi menu chấm nướng pi cua sát đặt đẹp pon từ nâng sang sang rập bóng nâng tre rụng lốp bóng pin từ lơ plus thua cá rụng lơ. Pon tai phụ kê mình prom lô cá ban phơi rụng bài cá ban to bằng chun từ lô áp bị ba krong pin nết nâng sầm rạch. Hai có snap tăng pi penu tai mà đòn tử. Tại yên nàng cả đôi lục lì văn đá có ban phơi cá chấm rơi phong đá ao pi chi prot đặt pi bình đắng chia chấm hình nắp bông. Cho tại nhà thô sừng cắt lấy bốn đầm bay ở nhà thô sừng cắt phơi cá ở pi lê tập hiệp. Chỉ môn sẵn môn nâng chiên tật đó thật nạ cổng.